អឺចិត្តដល់គូកណ្ហែបខ្ញុំមិនទីម៉េចមិនកាត់ថ្ងៃទីម៉ាន 27 ហឺចាំខ្ញុំម៉េចខ្ញុំកាត់ថ្ងៃទី27តា អឺ ខ្ញុំកាត់ខែ5ហ្នឹងកាលឆ្នាំមុនវិញណាខ្ញុំពីណាគេឲ្យកដោឯមេខ្ញុំឡើងសែត ហ្នឹងហើយគូគូកណើតចាំមកបានធ្វើហ៎ អត់បានហងមេហើយទៅអត់មានពីណាគេឲ្យកដោខ្ញុំមេពេលមេថាគូកណ្ដាលមានគេឲ្យកដោអត់ ច្រើន អូយបើខ្ញុំមកមានគេឲ្យកដោច្រើនចឹងដូចខ្ញុំសុបាយចិត្តមកចេះ Huh? ខ្លួន ចា គូកណើតខុសគ្នាមួយមេមួយខែ អូគូកណ្ដាលខុសគ្នាមួយមួយខែ តែមិនមានកដោច្រើនណា ចាខ្ញុំ ខ្សែកពេជ្រ សំណាងដូចមេសោះ មានខ្សែកពេជ្រមាន អូ ក្បូបមាស Oh my god. អូយក្បូបប្រែនប្រែនច្រើន វ៉ាវចាយាសំណាងម្ល៉េះហើយខ្ញុំឃើញម៉ូតូ Vespa មេឡើងច្រើន ទុកឲ្យ fan អូត្រូវមែនមេខ្ញុំកាលមុនខ្ញុំ fan មីហ្នឹងណា Sorry, sorry. ខ្ញុំទិញ cushion ប្រើទិញលេយប់លេអីទិញប្រើហ្មងឲ្យតែឲ្យតែបោះមីខ្ញុំឡើង fan មីហ្មងចំស្លាញ់ពណ៌លឿងប៉ុន្តែដូចគ្នាហ្មង ដូចជាអស់ហើយពណ៌លឿង អូពណ៌លឿងអស់ប៉ុន្តែពណ៌លឿងរៀងឆក់មកខ្ញុំបន្តិចបើសិនជាពណ៌ទឹកនេះអីអីសអូខេ តែបងម្សិលមិញចែក fan ហើយ អត់សុំអត់អីទេពណ៌ដល់វាហុងស៊ុយតែ50%ទេ អ តែបើពណ៌ក្រហមណាអានោះ100%ហ្មងមិនមែនខ្ញុំឃើញមានណា អតឥឡូវឥឡូវមេឲ្យ Vespa ហ្នឹង មែនចាយើងច្រឡំឡា កាន់ដូង បោះដូងមកទៅមេ លក្ខខណ្ឌហ្នឹងអត់មានអីម៉ាក់វយូបាន 3M 3 M មេឲ្យហ្មងតាបានណាបានដឹង បងបងស្គាល់គ្នាគេមកយូរខ្ញុំឲ្យបាន3 M ផងខ្ញុំបាន Vespa ជែកដល់កូនទេរៀនខ្ញុំចង់បាន Vespa បងដល់គ្នាជួយជួយ share ជួយ comment ផងហ្វេនជាយាជួយឲ្យខ្ញុំបាន view 3 M មិន comment ក៏បានដែរឲ្យតែមើលឲ្យមាន view ទៅបានហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្រឡាញ់ខ្ញុំជួយ share ហើយជួយ view ខ្ញុំឲ្យបាន 3 M view ដើម្បីខ្ញុំបាន Vespa 2ចាយា OK birthday happy birthday តើបងប្អូនទាំងអស់គ្នាខ្ញុំតែជាមួយនឹងម៉ាស់ពីស្លឹករបស់ brand នេះនេះហើយសម្រាប់ពណ៌លឿងនេះគឺវាជួយធ្វើឲ្យមុខយើងសហើយបំបត្តិស្នាមបងប្អូនដែលគាត់មានបញ្ហាមុខមានស្នាមឬក៏ចង់បានមុខសបងទាំងអស់គ្នាអាចប្រើជាមួយនឹងម៉ាស់នេះបានមកតាមមួយស្លឹកគឺថាឃើញផលលឿនខ្លាំងមែនទែនហើយសម្រាប់ពណ៌បៃតងនេះវិញគឺវាមានតួនាទីជួយព្យាបាលមុខរបៀបថាមុខបងប្អូនដែលគាត់ងាយប្រតិកម្មអញ្ចឹងណាបងទាំងអស់គ្នាដៃក៏អត់កើតណាអានេះតើបងទាំងអស់គ្នាវាធ្វើឲ្យមុខយើងភ្លឺថ្លាមានសំណើមសន្សំសន្សំតែបើចង់សលឿនប្រើជាមួយនឹងពណ៌លឿងនេះចឹងមុខបងប្អូនទាំងអស់គ្នាកុំភ្លេចបើសិនជាចង់បានម៉ាស់បត់មុខដែលល្អអត់រលខ្ញុំរីកមិនឲ្យប្រើជាមួយនឹងម៉ាស់បត់មុខ brand នេះ យាយ ចាំទេ ម៉ែនេះម៉ែនេះអឺនេះឥឡូវអដោយសារឃើញហែងដូចទូរស័ព្ទថតទៅកាំងកាំងអីឥឡូវមិនបាច់ថាឲ្យទូរស័ព្ទឯងមកគ្រឿងណាអឺនេះមានខេសមានអីមកមកកាផ្លេ អូអាទូរស័ព្ទហ្នឹងមិនទៅបើកហ្នឹង ទៅបើកប្រើហ្នឹង ឲ្យហ្មង ចាយាចាយាច្រឡំឡើខ្ញុំច្រឡំមានក្តីសម័យចង់បាននំប៉័ងតែអីចាយាឲ្យខ្ញុំ ឲ្យពីតែទៀត ខ្ញុំឡើងខ្ញុំសំណាងចាមិនឡើងខ្ញុំទៅតែឲ្យតែខ្ញុំមកទៅខ្ញុំទេ ហើយដល់សោះតែម្ដងណា តាមតាមនោះឲ្យមេសុំចិត្តឲ្យខ្ញុំមេទៅខកខ្លួនឯងមេទៅច្រឡំម្ល៉េះ សាក់ឯងថតវីដេអូច្រើនណោះមិនថតខ្លួនឯងតែទេហ្នឹង អូអញអត់ពីតែមេប្រហែលកម្មតែខ្ញុំមិនសំណាងឡើយមកតែចាំជួយចៃ ទៅជើពេកតែមើលមើល ឆ្លាញ់ចាឆ្លាញ់ ខ្លាញ់ហ៎មេគាត់ថា ពេលត្រូវមែនមិនចង់ទិញអីគេឲ្យខ្ញុំទេ មេគាត់ថាហែងគួ គួរតែអីគេគួរតែបានបារម្ភទៀតមែនមែន គួរតែបាច់ប្រើហ្មងទៅមេខ្លាចដាច់ខ្យល់ទៅលឿន អត់អីណាខ្ញុំធម្មតាតែអត់អីទេខ្ញុំ ឥឡូវសាក់ដាក់នំទៀត It's okay ពុតតតែគឺចាំដល់បង មែនតែបាច់យកឯតោះបានហើយអញហត់ណានេះណាអឺជាពពួកសែនដុល្លារពពួកអានេះខ្ញុំសូមបញ្ជាក់បន្តិចអាហ្នឹងវាជាគេហៅថារូបមន្តម្យ៉ាងដែលផ្ដោតទៅលើអ្នកដែលគាត់មានស្បែកងាយរងងាយប្រតិកម្មគាត់ចង់ថាមានស្បែកឬក៏អ្នកដែលគាត់រក្សា make up អឺគាត់ លក្ខណៈថាអាលៀកមុខដោយសារតែភ្លឺថ្ងៃប្រើផលិតផលខុសអីអញ្ចឹងគាត់ក៏ប្រាប់ជាមួយប្រពន្ធនេះវាខាំនេះអ្នកគ្នាចាអញ្ចឹងប្រើទៅវាបាត់រោលបាត់បញ្ហាអញ្ចឹងណាចានេះអាកាត់ខ្លីៗហើយបែបបនជាមួយនេះវិញសម្រាប់អ្នកគាត់ចង់បានស្បែកមុខសស្បែកមុខសហើយបាត់ស្នាមលឿនអានេះគឺលេខ1ហ្មងចាហើយវីតាមីន C វាគឺខ្ពស់អ្នកគ្នានេះកាលវាមានវីតាមីន C អ្នកស្រមៃចាហើយសំខាន់វាបំពន់ស្បែកមុខយើងពីខាងក្នុងទៀតវាជាមួយត្ររបាំងការពីស្បែកមុខទៀតអានេះណាចាហើយមុខសភ្លឺគឺខ្ញុំធានាថាបិទត្រឹមតែស្លឹកទី1អានេះគឺអ្នកនរឃើញប្លែកភ្លាមភ្លាមមុខឡើងចាំងឡើងអាលងចាហើយជាពិសេសគឺពន្លឺរបស់ស្បែកពីខាង អ ក្នុង ត់ខ្ញុំសួរមួយចុះបើអ្នកតែងន់អីប្រើបានអត់ បានអត់បញ្ហាចា អញ្ចឹងកុំភ្លេចប្រើជាមួយម៉ាស់មីទាំងអស់គ្នាអញ្ចឹងពេលថតហើយខ្ញុំសុំអានេះដើម្បីយកទៅប្រើ សុំទៀត។